អញ្ចឹងបាទសិនជាអស់លោកអ្នកមានជាបាទចម្ងល់ឆ្ងល់ឯសួនហ្នឹងបាទសូមអញ្ជើញបន្តបាទអាឡូបាទជំរាបសួរអាឡូជំរាបសួរបាទអរគុណបងអញ្ជើញហៅទូរស័ព្ទពីម្ដុំណានឹងជំរាបឈ្មោះបាទបាទឈ្មោះដងច័ន្ទខលពីពុកស្ពឺទៅបងដងច័ន្ទមានជាសំណួរឬក៏មានអ្វីឆ្ងល់អីបាទសូមអញ្ជើញសួរតែម្ដងអរគុណណាដែលពិធីកោដែលបានទទួលទូរស័ព្ទខ្ញុំបាទជួយសូមអរគុណដល់លោកតាប្រជាក្នុងសំណងដោដែរបាទថ្ងៃនេះបង្កើតកម្មវិធីឆ្ងល់អីឆ្ងល់អីសួរនឹងបាទខ្ញុំឆ្ងល់តែបន្តិចលោកប្រធានឆ្ងល់ត្រង់ថារឿងនេសាទបាទបទល្មើសនេសាទនេះវាបើនិយាយទៅវាប្រហែលជាមកខែមកដល់ហើយបាទខ្ញុំតាមស្ដាប់ពពវជុបាទតើលោកប្រធានដោះស្រាយបានប្រហែលហើយបាទហើយមួយវិញទៀតខ្ញុំក៏សូមតទៅដល់លោកប្រធានបាទសូមឲ្យលោកប្រធានពន់មករបស់ខ្ញុំបាទសូមជួយពន់នាំពីរបស់ខ្ញុំទៅដោះសម្ដេចហ៊ុនសែនសូមឲ្យសម្ដេចហ៊ុនសែនជួយដោះស្រាយវិវាទដីធ្លីជូនប្រជាពលរដ្ឋបាទនៅក្នុងស្រុកថ្ពងនិងស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺរបស់ខ្ញុំបាទផងបាទខ្ញុំមានអីច្រើនទេក៏សូមអរគុណច្រើនដល់លោកប្រធានមកសូមឲ្យលោកមានប្រជញ្ញយឺនយូរដើម្បីជាម្លប់ដល់ចាំបាទអរគុណសូមជម្រាបលាបាទអរគុណបងដូនច័ន្ទជម្រាបលាបាទគាត់សួរហាក់គឺឆ្ងាយពីប្រធានបាត់បន្តិចប៉ុន្តែគឺស្ថិតនៅក្នុងឆ្ងល់អីសុហ្នឹងអញ្ចឹងបាទសិនជាឆ្ងល់អីសុហ្នឹងគឺគាត់សួរតាក់ទងទៅនឹងការនិសាទហើយកន្លងមកគឺលោកប្រធានក្នុងនាមលោកប្រធានជាសមាជិកនៅឯដងក្រុមប្រឹក្សាពីគ្រូនឹងផ្ដោតយោបល់បាទគឺថាបានចុះទៅអង្កេតតាក់ទងទៅនឹងបទល្មើសនេសាទផងដែរអញ្ចឹងគាត់ក៏មានសំណួរតើតាក់ទងទៅនឹងបទល្មើសនេសាទឬក៏តើលោកប្រធានមានដោះស្រាយបានប៉ុន្មាននេះបាទតាខ្ញុំសូមអរគុណខ្ញុំសូមជម្រាបសួរលោកឌួងច័ន្ទនៅខេត្តកំពង់ស្ពឺហើយសូមជាប្រកាសនឹងជម្រាបសួរទៅជាប្រកាសទាំងអស់នៅខេត្តកំពង់ស្ពឺផងដែរលោកឌួងច័ន្ទរៀងចាក់ប្រធានតិចប៉ុន្មានបញ្ហាទេអានេះក៏ជាបញ្ហារបស់ជាប្រកាសដែរប៉ុន្មានបើសិនជាចាក់ប្រធានគ្រប់គ្នាអាប់ធានបត់ដែលខ្ញុំចង់និយាយនេះក៏មានពេលនិយាយអត់មានដោះស្រាយតែប៉ុណ្្នឹងទេណាប៉ិនមិនរំខានខ្ញុំទេខ្ញុំចាប់បានខ្ញុំចាប់ផ្ដើមដោះស្រាយអូទៅពិនិត្យមើលការនេសាទជាមួយឧបករណ៍ខុសច្បាប់ហ្នឹងនៅខេត្តកំពង់ចាមខេត្តកដាលហើយនឹងដីធ្លីនៅខេត្តកពតហើយឯកសារទាំងអស់ហ្នឹងខ្ញុំធ្វើបានខេត្តកំពង់ចាមមួយហើយនឹងខេត្តកដាលហើយនឹងនៅខេត្តកពតតាក់ទងទៅរឿងដីធ្លីសហគមន៍ដីព្រៃសហគមន៍ដីព្រៃសហគមន៍ហ្នឹងខ្ញុំកំពុងតែស្រាវជ្រាវឯកសារហើយខ្ញុំសូមជម្រាបលោកឌួងច័ន្ទក៏ដូចជាពីប្រុសទាំងអស់ឯកសារដើម្បីដាក់ទៅគេហ្នឹងទៅលោកធំធំហ្នឹងមិនមែនស្រួលយើងសេស្ពតស្នេហាទេតែស្រាវជ្រាវតាមច្បាប់ឯកសារមានរូបថតមានវីដេអូមានបទសម្ភាសន៍តាក់ទងទៅអាជ្ញាធរថាគួរបែបយ៉ាងហើយខ្ញុំសង្ឃឹមថាប្រហែលថ្ងៃហ្នឹងខ្ញុំជំរុញឯកសារនឹងឲ្យបានចប់បើមានការអនុញ្ញាតខ្ញុំទៅជួបផ្ទាល់ជាមួយសម្ដេចហ៊ុនសែនដោះស្រាយពីបញ្ហានេះសារហ្នឹងពីព្រោះមិនមែនមានតែលោកចាន់មួយទេមានការឆ្ងល់ឃើញតែខ្ញុំចាញ់ប៉ិនដូចអាដាក់មងឯខុសច្បាប់អីសំណាញ់អីទូចទូចអីហ្នឹងស្បាយអីហ្នឹងគឺអញ្ញាញ៉ាញ់ដដែលប៉ិនក៏ពួយបារម្ភយើងនៅសល់5ឆ្នាំទៀតខ្ញុំសន្យាថាក្នុងពីនឹងទៅ6ខែយ៉ាងយូរនឹងមានការប្រាប់ដូចនឹងមានការប្រាប់ដូចហើយដូច្នេះខ្ញុំសូមអរគុណហើយសូមផ្ដាំផ្ញើទៅលោកឌួងច័ន្ទក៏មានការព្រួយបារម្ភអ្វីទាំងអស់ខ្ញុំមិនមើលតែបញ្ហាធំធំទេត
ាបញ្ហាផ្ទាល់ខ្លួនខ្ញុំមើលដែរហើយថ្ងៃណាមួយខ្ញុំសូមឲ្យលោកបុចាននេះមកជួបខ្ញុំពីបញ្ហាដេលីខ្ញុំនឹងពិនិត្យពិច័យតាក់ទងទៅនឹងបញ្ហាមូលហេតុអីបានគេធ្វើបាបលោកបុចានតែទុកខ្ញុំប្រកស្រ័យឲ្យម្ដងប៉ិនបើសិនជាលោកបុចាននឹងស្របច្បាប់ខ្ញុំនឹងធ្វើឲ្យអស់សមត្ថភាពដើម្បីមិនសម្រាប់លោកបុចាននេះគឺសម្រាប់ប្រជាពលរដ្ឋផ្សេងផ្សេងទៀតដែលរងគ្រោះដោយភាពអយុត្តិធម៌នឹងឲ្យមានភាពយុត្តិធម៌វិញអញ្ចឹងលោកចាំចាំថ្ងៃណាយើងជួបគ្នាណាសូមអរគុណបាទអរគុណច្រើនលោកប្រធានអញ្ចឹងបើសិនជាបងប្អូនប្រជាពលរដ្ឋមានជាសំណួរបាទគឺតាក់ទងទៅក្នុងកម្មវិធីឆ្ងល់ឯសួរហ្នឹងដែលប្រធានបទយើងគឺមាន3ចំណុចដែលខ្ញុំបានជម្រាបខាងដើមហើយបាទសួរតាក់ទងបាទឆ្ងល់ឯសួរហ្នឹងគឺតាក់ទងទៅនឹងប្រធានបទយើង3ចំណុចនេះបាទចឹងសូមបន្តស្វាគមន៍ប្រិមិត្តចូលរួមបាទសួរតកាន់លោកប្រធានដែលជាវាគ្មិនក្នុងបទបផ្សាយនៅពេលនេះជំរាបសួរបាទបាទជំរាបសួរលោកទីកោអរគុណបងឈ្មោះបាទខ្ញុំបាទឈ្មោះខេនតែចេញពីខេត្តកណ្ដាលបាទអរគុណបងខេនសូមចេញអរគុណណាស់ហើយក៏ខ្ញុំសូមជំរាបសួរលោកប្រធានផងដែរបាទជំរាបសួរលោកខេនខ្ញុំសូមជម្រាបសួរដល់លោកឪពុកអ្នកម្ដាយទូទាំង25ខែត្រង់ថ្ងៃនេះខ្ញុំបានចូលរួមផ្នែកមានសួរជាសំណួរទៅដល់លោកប្រធានខ្លះខ្លះពីពាក់ព័ន្ធនឹងការភ្នាល់គ្នាចំពោះលោកសំរាំងស៊ីនិងលោកសម្ដេចនាយកហ៊ុនសែនខ្ញុំគិតឃើញថាការដំណោះស្រាយនៃប្រទេសជាតិយើងមានការធ្វើនយោបាយមួយមួយដើម្បីជាតិមាតុភូមិរបស់កូនខ្មែរទុយទៅវិញហេតុអ្វីបានយកការផ្ងល់គ្នានេះយើងឃើញថាផលចំណេញវាបានមកពីណាផ្ងល់ទៅបុគ្គលនិងបុគ្គលតែចំពោះប្រជាពលរដ្ឋក្នុងគ្រោះមួយឆ្នាំតមួយឆ្នាំហ្នឹងមិនព្រមនិរោគចិត្តសាស្ត្រដោះស្រាយឲ្យពេញសិទ្ធជាអ្នកដឹកនាំទេអញ្ចឹងខ្ញុំសួរទៅលោកធានមួយសំណួរមូលហេតុអ្វីបានជាអ្នកនយោបាយចេះតែយកប្រជាពលរដ្ឋធ្វើជាឈ្នន់មួយទៀតខ្ញុំសួរទៅលោកប្រធានថានៅក្នុងបច្ចុប្បន្នយើងសពថ្ងៃតើភាពដាក់របស់អ្នកនយោបាយហ្នឹងយកអ្វីធំជាងគេបាទសូមអរគុណលោកធានហើយក៏សូមជម្រាបលាបាទអរគុណបងខេនពីខេត្តកែកដាជម្រាបលាបាទបាទអរគុណច្រើនធានបាទសូមជឿឆ្លើយសំណួរលោកខេនពីខេត្តកែកដារឿងភ្នាល់ធានហ្នឹងខ្ញុំសូមជម្រាបលោកខេនក៏ដូចជាប្រជាពលរដ្ឋទាំងអស់បានជម្រាបបញ្ហាដែលកើតមានឡើងគឺចាប់ផ្ដើមពីម្នាក់មុនគេដែលទាត់គេមកជើងមុនតើទាត់គេមកជើងគេដាក់ជើងវិញហើយហើយការភ្នាល់ហ្នឹងសួរថាអ្នកណាប្រមូលភ្នាល់មុនគេហើយបើសិនជាគេប្រមូលយើងភ្នាល់ហើយយើងមិនហ៊ានភ្នាល់មិនបញ្ហាទេប៉ុន្តែប្រជាពលរដ្ឋហើយអ្នកប្រកាប់មុខហើយអ្នកមិនបានស្វែងយល់អ្នកមានកម្រិតទាបក្នុងនយោបាយគាត់ថាអានឹងចាញ់គេហ่ะខ្មែរអត់អាចធ្វើដូចសាសគេបានទេណាបើគេដាក់មួយជើងទៅដាក់មួយជើងវិញបើនិយាយភាសាពាលទៅពាលវិញតែមិនពាលនៅតែងើមកអញ្ចឹងអានឹងខ្ញុំសូមជម្រាបឲ្យហើយដូច្នេះការភ្នាល់គឺចាប់ផ្ដើមពីម្នាក់ដែលចាប់ប្រឆេះមុនគេហើយបើសិនជាគេភ្នាល់ជាមួយមុំសងដូឥឡូវហ្នឹងខ្ញុំអត់ហ៊ានភ្នាល់បានតែថាខ្ញុំទទួលថាខ្ញុំចាញ់គេគេត្រូវខ្មែរយើង
អ្នកប្រកបមុខអ្នកដែលមានកម្រិតទាបហើយអ្នកចាំតែស្ដាប់គេជឿគេតាមគេវាងប់ស្រុកឥឡូវវាងប់សឹងពាក់កដាលហើយហើយដូច្នេះបើឯងភ្នាល់ឯងភ្នាល់ខ្ញុំបើណាភ្នាល់ខ្ញុំភ្នាល់ហើយចាញ់ក្រៅចាញ់ព្រាមឥឡូវអត់មានអញើទេណាលោកប្រុសខ្មែរត្រូវតែអញ្ចឹងហើយពៀលអញពៀលដែរបើនិយាយស្រួលមិនស្ដាប់ហើយចង់ពៀលអញក៏អាចធ្វើពៀលដូចឯងបានរឿងនឹងតែប៉ុណ្្នឹងខ្មែរចឹងបានថាសប្ងាយនេះអ្នកណាដែលបរិញ្ញាបត្រឲ្យពៀលគឺអ្នកនយោបាយនឹងតែម្ដងអាមនុស្សកំសាកបញ្ហាជាមនុស្សដែលមានភាពក្លាហានតាមមនុស្សកំសាកមិនហ៊ានប្រឈមមុខទៅចែកគ្នាហូបខុសហូបទៅចាំតពួនមុខចាំតញុះញង់ចាំតប្រជាពិធធចាំតលៀបពណ៌ហើយវារៀលដាលទៅដល់ជាបរិបទដែលមានកម្រិតទាបក្នុងនយោបាយអានឹងរឿងភ្នាល់ខ្ញុំក៏មានការសោកស្ដាយរឿងភ្នាល់តែប៉ុន្តែបើអាមួយទាត់ជើងយើងហើយឬអីមិនទាត់ជើងហើយវិញខ្ញុំគ្មានអ្នកណាស្រួលជាងខ្ញុំទេប៉ិនគ្មានអ្នកណាប្របាក់ជាងខ្ញុំដែរស្រួលកាលណាយើងនិយាយស្ដាប់គ្នាបានទុកចិត្តគ្នាបានកុំផោភូតកុំមួលបកាច់កុំកេងប្រវាញ់ជាមួយខ្ញុំធ្វើអីក៏បានដែរប៉ិនបើចាប់ខូចខិលនិយាយពីឆ្វេងទៅស្ដាំពីស្ដាំទៅឆ្វេងហើយចង់អីកេងប្រវាញ់អានឹងនៅជាមួយខ្ញុំប្រកាសជាអត់ស្រួលតែម្ដងអានឹងខ្ញុំនិយាយជាលោកខេនឲ្យយល់អំពីកັບភ្នាល់ប៉ុន្តែភ្នាល់នឹងខ្ញុំបានឆ្លើយទៅរួចហើយវាអត់មានចំណេញអីទាំងអស់វាមានតែខាតអាចឲ្យដាច់ធ្វើរឿងធំហើយឃើញហើយខាតជាលោកគុំសខាខ្ញុំមានមនុស្សជាចេតនាទៅលើលោកគុំសខាណាគាត់ជាអ្នករងគ្រោះដោយសារសំរងស៊ីហ្នឹងគាត់ពេលដែលគាត់ចូលរួមជាមួយសំរងស៊ីហ្នឹងគាត់នឹកឃើញថាយើងចូលរួមគ្នាធ្វើការដើម្បីជាតិហើយគាត់ជាប់ចងជាមួយសំរងស៊ីពេលណាដែលសំរងស៊ីធ្វើខុសគាត់ត្រូវតែបដិសេធខ្លួនតាមកំហុសហើយចូលរួមការពារអ្នកខុសប៉ិនអ្នកខុសបើសិនជាគាត់ចង់ធ្វើឲ្យខ្លួនត្រូវមិនបញ្ហាទេអានេះខុសឬខុសព្រោះគាត់ចង់បកកែម្នាក់ឯងមិនចង់ឲ្យមានណាឆ្លាតហើយដល់ប៉ះលោកគឹមសខាដែលគាត់ឆ្លាតជាងសុចរិតជាងស្មោះសរជាងហើយស្រុកសំរងស៊ីដឹងខ្លួនហើយដូច្នេះបើសិនជាដោះស្រាយគុំសខាចាញ់គឺសំរងស៊ីនឹងរឿងអាមូលហេតុនឹងមានតែប៉ុណ្្នឹងហើយទី2ជាឈ្នន់មិនយកចិត្តយកពីប្រាប់ជាឈ្នន់មិនយកពីរត់ជាឈ្នន់មិនពីរត់អ្នកបោះឆ្នោតឲ្យណាដូច្នេះខំផោភូតខំបច្ចុកបស៊ីនិយាយថ្មីឲ្យទៅរួចមកគ្រាមកគ្រាហើយពីរត់ចូលចិត្តអញ្ចឹងចូលចិត្តឲ្យរស់មកគ្រាមកគ្រាអត់គិតវែងឆ្ងាយចាំតែស្រែកយំហើយចោតប្រកាន់ហើយអញឈឺចិត្តពីនេះមិនដឹងថាខ្លួនឯងខុសទេដល់រត់ទៅហោពួកអាខូចដើម្បីការពារខ្លួនអាខូចតែហើយដូចនេះវាមានបញ្ហាអានឹងជាឈ្នន់គិតដូចនេះទៅហើយអ្នកនយោបាយគិតដូចនេះទៅអ្នកនយោបាយមួយថ្ងៃគាត់ថាដូចសំរងស៊ីអញ្ចឹងដេកតែយល់សពស្វែងរកបញ្ហានេះបញ្ហានោះដើម្បីចិញ្ចឹមអាមហិច្ឆតារបស់ខ្លួនចិញ្ចឹមអ្នកគាំទ្រតង្វងតង្វាយនឹងដើម្បីបញ្ជាក់ថាអាណានៅជាមួយអញបានអេស៊ីអាណានៅជាមួយអញកុំបួយបារម្ភតិចទៀតនឹងអញធ្វើធំហើយតិចទៀតវិចេះវិចុះជារបររបស់គេជារបររបស់គេហើយដូច្នេះអ្នកនយោបាយសប្ដាហ៍នេះមិនសូវគិតរឿងជាតិទេគិតរឿងទូនីតិប្រាក់ចំណេញប្រយោជន៍ផ្ទាល់ខ្លួនជាប្រចាំយ៉ាងហ្មងហើយដូចអ្នកនយោបាយដែលរត់ពីស្រុកខ្មែរទៅបរទេស
គឺគាត់ខំបន្តនយោបាយរបស់គាត់ឲ្យទៅមុខតទៅទៀតហើយបើបន្តទៅមុខតទៅទៀតតគាត់បង្កើត event ព្រឹត្តិការណ៍អីផ្លែកផ្លែកពីនេះពីនោះពីនេះពីនោះឃើញហើយនេះនេះគឺជានយោបាយរបស់គេទេលោកប្រជាពលរដ្ឋសូមធ្វើការពិចារណាជាពិសេសពីប្រដ្ឋនៅកែប្រទេសហើយបើសិនជាលោកស្អប់ខ្ញុំខឹងខ្ញុំអានឹងលោកធ្វើអីធ្វើទៅខ្ញុំមិនអាចទៅធ្វើពពិចិត្តលោកដោយខ្ញុំគ្រប់ត្រូលអ្នកខូចខលតទៅទៀតទេហើយមានអ្នកខ្លះទៀតគេថាខ្ញុំអីកាលមុនមួយសំឡងស៊ីឥឡូវមកចូលរួមធ្វើកិច្ចការងារមួយខ្លួនឯងខ្ញុំសូមសួរទៅវិញពេលលោកធំឯងនៅប៉ុលពតឬអីលោកឯងចេញពីប៉ុលពតប៉ុលពតទៅនៅណាផ្សេងមកវាអត់ស្រួលអត់ពីខូចបានខ្ញុំមិនប្រៀបធៀបថាគណៈបកក្រុមគូជាតិជាប៉ុលពតទេប៉ុន្តែកន្លែងណាមួយដែលខ្ញុំចូលរួមជាង20ឆ្នាំខ្ញុំឃើញថាអត់ទៅមុខហើយការរួបរួមនឹងរួបរួមជា artificial ជាសុបនិមិត្តហើយមិនរួបរួមគ្នាដើម្បីជាតិអានេះរួបរួមគ្នាដើម្បីទាញប្រជាប្រិយភាពដើម្បីទៀមទាអំណាចពីគណៈបកជាជនវិញអានឹងជារឿងមួយធន់ធូរជាទីបំផុតប៉ិនខ្ញុំមិនការពារសម្ដេចហ៊ុនសែនទេប៉ិនខ្ញុំសង្កេតឃើញថាទោះសម្ដេចហ៊ុនសែនមានកម្ដៅយ៉ាងណាក៏ដោយបានតែមួយផ្លែឲ្យតែធ្វើស្រួលយល់ចិត្តគ្នាសហការគ្នាកម្ដៅគាត់ទៀតចុះមកវិញព្រៀងហើយដូច្នេះប៉ិនបើសិនជាយើងចង់បិឆេះកម្ដៅអានឹងតែយើងយកភ្លើងដុតទៅវាឆេះហើយហើយប៉ុណ្្នឹងវាបញ្ហាហ្នឹងហើយដូច្នេះខ្ញុំសូមអំពាវនាវទៅជាបរិបទឲ្យបានជ្រាបសប្ដថ្ងៃនេះបញ្ហាអត់អាចដោះស្រាយបានទេបើសិនជាអ្នកដែលបោះឆ្នោតនឹងស្ដាប់តែអ្នកដឹកនាំដែលធ្លាប់ធ្វើខុសធ្លាប់មិនបានគោរពកិច្ចសន្យាយើងនៅតែបន្តគ្រប់តទៅទៀតបញ្ហានឹងវានៅតែដដែលនៅការទទួលបានទៅបានសូមអរគុណ